ផ្នែកព្រឺតែម្ដងបាត់មកយូបុតសេហាធ្វើឲ្យហ្វែនហ្វែនស្រឡាំងកាំងក្រោយប្រកាសខ្លួនបែបនេះព្រិមិតជាច្រើនប្រកាសជាបានស្គាល់ក្រោយចាក់ចេញពីផលិតកម្មរឿង SME ងមាសនឹងមានប្រវត្តិរឿងអាស្រូវអតីតម្ចាស់ភៀន The Voice Cambodia រដូវកាលទី1លោកបុតសេហានៅមិនទាន់មានផលិតកម្មថ្មីជារឿងណឡាយទេគណៈដែរនៅជាតារាចម្រៀងឯករាជមួយរយៈចុងក្រោយនេះគេសង្កេតឃើញថាលោកបានចេញបាត់ចម្រៀងថ្មីថ្មីជាបន្តបត នឹងទទួលបានការគាំទ្រខ្លាំងផងដែរយ៉ាងណាមិញក្រោយពីបတ်បុក២សិល្បៈមួយរយៈមកក្រោយមកឃើញថាលោកបាននឹងកំពុងស្វាស្វែងរកសំឡេងគាំទ្រឡើងវិញតាមរយៈការផលិតប atsch រឿងថ្មីៗជាច្រើនបົດហើយអ្វីដែលគួរចាប់អារម្មណ៍នោះគឺថ្មីៗនេះតារាជម្រៀងរូបនេះបានចេញបົດចម្រៀងវិបដ្ឋដែលមានចំណងជើងថាស្អប់មនុស្សトラ ማ ដែលជាបົດកំពុងតែមានការចាប់អារម្មណ៍និងគាំទ្រខ្លាំងពីសំណាក់ទស្សនិកជនផងដែរ ទន្ទឹមនឹងនេះលោកបុត្រសិហាក៏ធ្វើឲ្យបងប្អូនអ្នកគាំទ្រមានការភ្ញាក់ផ្អើលតែម្ដងក្រោយបង្រៀនវត្តមានភារកិច្ចដោះស្អាតនឹងវេក្ក្មេងជាពិសេសតែក៏ថតរូបស្វីតស្វីតជាមួយគ្នា ថ្ងៃថ្មីថ្មីនេះក៏បានផ្ទុះការចាប់អារម្មណ៍ដោយភារយារបស់លោកឆ្លកអេកូបមជ្ឈិធានៀងមានបទីពោះជាមួយនៅក្នុងលោកបុត្រសេហាក្នុងនោះគណនីក្នុង Facebook <Sanly> ដែលមានឈ្មោះថាអូនតៃតៃបានបង្ហោះសាររៀបរាប់ភ្ជាប់ជាមួយនឹងរូបថតពំតាមស្លឹករបស់លោកបុត្រសេហាដោយលើកឡើងថា See you <Sanly> soon baby តៃចាញ់ដល់ហើយកូនអញ្ចឹងបានគេថាចាញ់កូនពិបាកណាស់ឥឡូវស្គាល់ហើយបន្តពីបានឃើញបែបនេះ fan fan ជាចរានដែលស្គាល់នឹងចូលចិត្តលោកបុទ្ធសេហាបានចូល comment គាំទ្រនឹងជុនពើទៅដល់ភារយារបស់លោកព្រមតកូនក្នុងផ្ទៃដោយជុនពើឲ្យមានសុខភាពល្អទាំងម្ដាយនិងកូនផងដែរបាទជពូអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុនេះជួបគ្នានៅវីដេអូក្រោយក្រោយទៀតសូមអរគុណសូមគោរពលា